Anh chị anh Tessna chỉ mùi nâng dân khiếm đôi ta thân xâm chị. Sum chụp xuôi. Nơi không phân đi đá tha lục bàn chơi được bắt ở vậy. Nơi đam bê giờ mình chơi nơi không ở cả bên ôm túc ôm bọc mình đại protein sinh viên prakai này. Ba bắt chụp riêng lúc mình chơi là nãy thay còn nhom về đạp bắt ôm túc chân chân chuyền bắt ôm túc nâng nằm ngang chân bắt ôm túc sinh viên prakai. Chà là nơi lục bàn chơi được bắt ôm túc đi giờ mình chơi nơi nhom cái thả bắt nít nên thưa ơi bây giờ cả nơi tin nít căn tay sờ bài đi thay tiền để chơi đam bê không ở từ test này cái chân trung chăm chú nên nhom sum prakol tin nít chuyên tài lục prom mà xem chưa.
บังอมตุกเตอร์อาณาเมียงมาตื้อจับจังรัดน้อยไอ้แน่บังอมตุกเตอร์อาณาเมียงมาตื้อจับจังรัดสมอจรุนตะเจียงอาณาเมียงมาบังหลบมอกเตียงวิ่งมาเตียงเวงខ្លាំងមកគុណចំពោះលោកព្រំម៉ាញដែលបានចូលរួមនៅក្នុងកម្មវិធីរបស់គណៈនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាហើយនេះគឺជាវត្ថុអនុស្សាវរីយ៍ដែលផ្ដល់ដោយហាងលោកមីគួងហុងស្ថិតនៅខាងកើតផ្សារធំថ្មីសូមអរគុណកញ្ញាជាទីមេត្រីនេះជាលើកទី1ហើយដែលអ្នកនាងកៅកល្យាណបានចំណាយពេលវេលាដ៏មមាញឹកហើយមកចូលរួមនៅក្នុងកម្មវិធីរបស់យើងខ្ញុំដោយអ្នកនាងបានជ្រើសរើសនៅបទចម្រៀងមួយបទដើម្បីមកបំពេញអារម្មណ៍លោកស្រីនាងកញ្ញានៅក្នុងពេលនេះដែរសំទោសថាបទចម្រៀងដែលអ្នកនាងជ្រើសរើសយកមកច្រៀងនៅក្នុងពេលនេះមានចំណងជើងថាអ្វីដែរមានចំណងជើងថាអស្ចារ្យណាស់សង្សារខ្ញុំអូអស្ចារ្យណាស់សង្សារខ្ញុំនេះគឺជាបទចម្រៀងរបស់អ្នកនាងហ៊ុយមាសហើយឥឡូវនេះអ្នកនាងកែកល្យាបានជ្រើសរើសចុកមួយច្រៀងនេះជាលើកទី1ហើយដែលអ្នកនាងបានច្រៀងតាអ្នកនាងហាត់អស់រយៈពេលប្រហែលដែរបទនេះទៅហាត់បានមួយអាទិត្យនេះទេចា៎អូហាត់មួយសប្តាហ៍ហើយដូច្នេះនាងខ្ញុំជឿជាក់ថាលោកស្រីនាងកញ្ញាធ្លាប់តែឃើញការសម្ដែងជាកាយវិការតាមរយៈបទចម្រៀងរបស់អ្នកចម្រៀងឥឡូវនេះអ្នកនាងកែវកល្យាណនឹងបញ្ចេញនៅសូរសៀងជួយលោកស្រីនាងកញ្ញាតែម្ដងដូច្នេះសូមអញ្ជើញទស្សនាដូចតទៅI'm not afraid to die.
ូមថ្លែងអំណរគុណអ្នកនាងកែវកល្យាណនៅបាត់អស្ចារ្យណាសង្សារខ្ញុំបាច់ការនេះគឺបានមកពីការឧបត្ថម្ភរបស់កញ្ញាអាតាលោកកានៅខាងកើតផ្សារធំថ្មីហើយវត្ថុអនុស្សាវរីយ៍នេះដែរក៏ផ្ដល់ដោយម្ចាស់ហាងលក់ពេជ្រ Marina ស្ថិតនៅខាងជើងផ្សារធំថ្មីចា៎នៅក្នុងឱកាសដែលប្រជារាស្ត្រខ្មែរយើងកំពុងតែសប្បាយរីករាយនៅក្នុងព្រះរាជពិធីបុណ្យអុំទូកមិនដែលប្រទីបសម្ពះប្រខែនឹងអំបុកនេះដែរអ្នកនាងពិសិដ្ឋពីលីកាក៏បានអញ្ជើញមកចូលរួមកំសាន្តជាមួយនឹងសិល្បករសិល្បការនីទាំងអស់ហើយអ្នកនាងក៏បានជ្រើសរើសនៅចម្រៀងមួយបទដើម្បីជូនលោកសិស្សនាងកញ្ញាទេសនាដែរបទនេះមានចំណងជើងថាបងឃ្លាតឆ្ងាយចាសសូមថ្លែងអំណរគុណដល់អ្នកនាងពិសិដ្ឋពីលីកានៅបាត់ដែលពេលបងឃ្លាតទៅប្រហែលជាអ្នកនាងនឹកដល់លោកខៃប្រសិទ្ធដែលបានចេញទៅសម្ដែងនៅឯក្រៅប្រទេសហើយមកទៅចាសហើយបាច់ការដ៏ស្រស់ស្អាតនេះគឺបានមកពីការឧបត្ថម្ភរបស់កញ្ញាអាតាដែលលោកការស្ថិតនៅខាងកើតផ្សារធំថ្មីហើយវត្ថុអនុស្សាវរីយ៍នេះដែរផ្ដល់ដោយក្រុមហ៊ុនទឹកបរិសុទ្ធ Give Me Five ចាសសូមអរគុណសម្បត្តិស្បាយសាច់ចាថាមិនកិច្ចការបង
បាញ់មិញនេះលោករស្មីនាងកញ្ញាបានទស្សនាហើយគឺបទចម្រៀងឆ្លៃឆ្លងដែលច្រៀងដោយអ្នកនាងម៉េងកែពេជ្របុប្ផាហើយនៅលោកឆោមបញ្ចឹងសំដៅទៅបទបាញ់មិញមានឈ្មោះថាអ្វីដែរទៅចាគឺមានចំណងជើងថាស្បាត់ស្បាយនឹងអូនអូស្បាត់ស្បាយនឹងអូនចាឥឡូវនេះនាងខ្ញុំសូមប្រគល់នីតិជូនទៅអ្នកស្រីមរតាដើម្បីប្រគល់នៅវត្ថុអនុស្សាវរីយ៍អរគុណអំណរគុណដល់នាងកញ្ញាពេជ្ជិន្ដាដែលបានជ្រើសរើសនៅបទចម្រៀងមកបំពេអារម្មណ៍លោកសេនាងកញ្ញានៅក្នុងពេលនេះសំទោសតបទនេះមានចំណងជើងថាអ្វីដែរចាគឺបទថាហើយបទនេះនាងនិពន្ធនៅខ្លួនឯងចាអូចាហើយថ្មីថ្មីនេះនាងខ្ញុំបានដឹងថានាងទើបតែមកពីសម្ភារនៅទូរទស្សន៍លេខ7នៃប្រទេសថៃចាអូចាតើពេលនោះនាងអាចជម្រាបជូនលោកលោកស្រីនាងកញ្ញាបានទេនៅពេលដែលនាងទៅដល់ព្រះរាជាណាចក្រថៃតើការស្វាគមន៍នៅទីនោះយ៉ាងម៉េចដែរចាគឺនាងខ្ញុំបានទទួលការស្វាគមន៍រាក់ទាក់យ៉ាងកក់ក្ដៅបំផុតចាអំពីសំណាក់បងប្អូនជនជាតិថៃនិងបងប្អូនសិល្បករថៃអ្នកបានរៀបជូននិងអ្នកចម្រៀងចាចាសសូមថ្លែងអំណរគុណឥឡូវនេះនាងខ្ញុំសូមប្រគល់នាទីនេះជូនទៅអ្នកស្រីមរតាដើម្បីប្រគល់នៅវត្ថុអនុស្សាវរីយ៍ជូននាង
រីជាថ្មីម្ដងទៀតតានាងកញ្ញាបានជ្រើសរើសបទអ្វីដែរដើម្បីច្រៀងជួយលោកសិស្សនាងកញ្ញាចា៎ដែលស្ដងតាមសំណពរនេះខ្ញុំបានជ្រើសរើសនៅបទមួយមានចំណងជើងថាទ្រុងញ័រដឹបដឹបចា៎អូទ្រុងញ័រដឹបដឹបដូច្នេះសូមជួយលោកសិស្សនាងកញ្ញាកំសាន្តសប្បាយជាមួយកញ្ញាអបរីដូចតទៅសូមថ្លែងអំណរគុណអ្នកនាងអោកបរិយនៅបត់ញ័រទ្រូងដឹបដឹបរបស់អ្នកនាងគឺមិនថាតែអ្នកនាងទេដែលញ័រទ្រូងសូម្បីតែខ្ញុំអ្នកស្ដាប់ក៏ញ័រទ្រូងដែរចា៎ហើយនេះជាវត្ថុនុស្សាវរីយ៍នេះគឺបានមកពីការឧបត្ថម្ភរបស់ហាងលក់ពេជ្រម៉ារីណាដែលស្ថិតនៅខាងជើងផ្សារធំថ្មីហើយហាងលក់ពេជ្រម៉ារីណាក៏មានតូបលក់ពេជ្រមួយនៅក្នុងផ្សារធំថ្មីលេខ 26A ដែរចា៎សូមអរគុណលោកស្រីនាងកញ្ញាហើយនៅក្នុងឱកាសនេះដែរនាងកញ្ញាឌៀបស្រីរតក៏បានអញ្ជើញមកចូលរួមហើយនេះជាលើកទី1ហើយដែលនាងកញ្ញាបានមកចូលរួមនៅក្នុងកម្មវិធីរបស់ទូរទស្សន៍ជាតិកម្ពុជាដោយពេលនេះនាំមកនៅបទចម្រៀងដែលមានចំណងជើងថាចិត្តរស់ដែលក្បត់នាងខ្ញុំសូមប្រគល់នាទីនេះជូនទៅនាងកញ្ញាឌៀបស្រីរតបារោះបី
គុណបាននាងដៀបស្រីរតចាដែលបានច្រៀងនៅបាត់បាត់បបិរុសចាប្រុសដែលក្បត់ហើយវត្ថុអនុស្សាវរីយ៍នេះដែរគឺបានមកពីការឧបត្ថម្ភរបស់ទឹកបរិសុទ្ធ Gimify ហើយបាច់ការដ៏ស្រស់ស្អាតនេះគឺបានមកពីការឧបត្ថម្ភរបស់កញ្ញាអាតាស្ថិតនៅខាងកើតផ្សារធំថ្មីចាសូមអរគុណចាជាក្នុងឱកាសនេះខ្ញុំសូមថ្លែងអរគុណបជាជ្រៅដល់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាលោកអង្គជួយសហការដែលបានសិក្សាពីខ្ញុំចូលក្នុងការពិធីដ៏ពិសេសនេះចាហើយខ្ញុំក៏សូមអរគុណដល់ក្រុមត្រីកោកញ្ញាប្រធានជាទូទៅកញ្ញាប្រធានក៏បានជួយនៃក្រសួងផ្ទៃចាក្រសួងផ្ទៃចាក៏ខ្ញុំគុំយ៉ាងមានតតៃល្អចានៅក្នុងពេលនេះដែរលោកស្រីនាងកញ្ញានឹងបានជួបជាមួយនឹងនាងសង្ឃសុនដនីដែលនាងកញ្ញាតែងតែចូលរួមនៅក្នុងកម្មវិធីរបស់ទ្រទូចិត្តកម្ពុជាទាំងគ្រប់ពេលវេលាទាំងអស់ណាហើយពេលនេះដែរនាងបានជ្រើសរើសបទអ្វីដើម្បីច្រៀងជូនលោកស្រីនាងកញ្ញាចាក្នុងពេលនេះនាងខ្ញុំនឹងយកបទចាប់ក្តាមក្រុងចាអូចាប់ក្តាមក្រុងដូច្នេះសូមលោកស្រីនាងកញ្ញាទាំងអស់អញ្ជើញទស្សនាដូចតទៅyou
ូមថ្លែងអំណរគុណអ្នកនាងសាំងសុននីនៅបាត់ចាប់ក្តាមរបស់អ្នកនាងចាសូមជូនបាច់ការដ៏ស្រស់ស្អាតនេះគឺបានមកពីការឧបត្ថម្ភរបស់កញ្ញាអាតាលោកកានៅខាងកើតផ្សារធំថ្មីហើយវត្ថុអនុស្សាវរីយ៍នេះដែរក៏ផ្ដល់ដោយក្រុមហ៊ុនទឹកបរិសុទ្ធ Gimify ចាសូមឥឡូវនេះនាងខ្ញុំសូមបដូរប្រយាកាសសូមអញ្ជើញលោកសេនាងកញ្ញាបងវ៉ែអារម្មណ៍វិលមកជួបជាមួយនឹងលោកមាសរ៉ាន់ដែលជាអ្នកចម្រៀងកំ plaign របស់យើងហើយក្នុងពេលនេះដែរលោកក៏បានជ្រើសរើសនៅបទចម្រៀងមួយបទដែលបទនេះមានចំណងជើងថាគ្រូអាប៉ោងនាងខ្ញុំមិនដឹងថាអត្តន័យនៃបទចម្រៀងនេះយ៉ាងណាទេដូច្នេះនាងខ្ញុំសូមប្រកល់នាទីនេះជូនទៅលោកមាសរ៉ាន់ជាអ្នកបកស្រាយសូមអញ្ជើញចា៎គុណលោកមានសរ៉ាន់នៅបាត់លោកគ្រូប៉ោងរបស់លោកI'm not afraid to die.
សូមអរគុណអ្នកនាងនិព្វកិសីនៅបទចម្រៀងនឹកបងណារបស់អ្នកនាងហើយបាច់ការដ៏ស្រស់ស្អាតនេះគឺបានមកពីការឧបត្ថម្ភរបស់កញ្ញាអាតាដែលស្ថិតនៅលោកផ្កាស្ថិតនៅខាងកើផ្សារធំថ្មីហើយវត្ថុអនុស្សាវរីយ៍នេះដែរក៏ផ្ដល់ដោយហាងលោកមាសគួងហុងស្ថិតនៅខាងកើផ្សារធំថ្មីដែរចា៎នៅក្នុងពេលនេះដែរអ្នកនាងសែមច័ន្ទរស្មីដែលជាអ្នកចម្រៀងនៅលោកសេនីកញ្ញាធ្លាប់ស្គាល់ហើយគឺជាអ្នកចម្រៀងប្រចាំនៅក្រមមន្ត្រីអ្នកកញ្ញាគុធាននៅកបាជាតិនៃក្រសួងមហាផ្ទៃអ្នកនាងបានជ្រើសរើសនៅចម្រៀងបាត់ដើម្បីបំពេញអារម្មណ៍លោកសេនីកញ្ញាបាត់នេះមានចំណងជើងថាវិលវិញមកបងត្រីស្ងាត់ខ្យល់ផាន់ត្រជាមលេទីសែនរងងារកំព្រៀមអ្នកអាហារទ្រូងចំបាញ់